ទស្សនិកជនទីមេត្រីងាកមកទទួលជ្រាបព្រមមានកីឡាអន្តរជាតិមួយទៀតក្លឹប Tottenham Hotspur បន្តច្រានចោលសំណើរបស់ក្លឹប Bayern Munich ក្នុងការនាំយកកីឡាករខ្សែប្រយុទ្ធ Harry Kane ក្លឹបបាល់ទាត់ Tottenham Hotspur បានបន្តច្រានចោលសំណើចុងក្រោយរបស់ក្លឹប Allemand FC Bayern Munich ក្នុងការនាំយកកីឡាករខ្សែប្រយុទ្ធ Harry Kane នេះបើតាមប្រភព BBC បានឲ្យដឹងនៅថ្ងៃទី8ខែសីហាឆ្នាំ2023ក្លឹប Bayern Munich បានមានសង្ឃឹមថាមានការយល់ព្រមលើប្រធានក្រុមអង់គ្លេស Harry Kane ប៉ុន្តែរវាងក្លឹបទាំងពីរបាននៅឆ្ងាយពីគ្នាលើកិច្ចចរចាតម្លៃផ្ទេរសម្រាប់កីឡាករវ័យ30ឆ្នាំរូបនេះក្លឹបជើងឯកលីក Bundesliga ក៏នៅមានជម្រើសផ្សេងទៀតផងដែរបន្ទាប់ពីសំណើដេញថ្លៃចំពោះ Harry Kane មិនជោគជ័យនាពេលនេះពេលដែលនៅសល់តែ3សប្តាហ៍នៃទីផ្សារដដូកីឡាករត្រូវបានបិទជាមួយគ្នានេះមន្ត្រីរបស់ក្លឹប Bayern Munich បានជួបពិភាក្សាជាមួយនឹងលោក Daniel Levy កាលពីសប្តាហ៍មុនប៉ុន្តែមិនបានសម្រេចលើការព្រមព្រៀងនោះទេពេលដែលប្រភព Sportbild បានបង្ហាញថាកិច្ចព្រមព្រៀងផ្ទាល់ខ្លួនមានការយល់ព្រមរួចហើយរំលឹកផងថា Harry Kane ជាខ្សែប្រយុទ្ធដែលកំពុងរកបាន280គ្រាប់ពីការលេងបាន435ប្រកួតជាមួយនឹងក្លឹប Tottenham Hotspur គ្រប់កម្មវិធីប្រកួតខណៈនៅសល់កិច្ចសន្យាមួយឆ្នាំទៀតផងដែរត្បិតមិនទាន់មានរបាយការណ៍ណាមួយបង្ហាញពីគោលការណ៍បន្តនោះទេ